ដល់សង្វៀនប៊ូស្រងគុណខ្មែរបាទនិយាយពីកីឡាករដែលមកពីក្លឹបរស្មីភូមិគៀបខេត្តបន្ទាយមានជ័យបាទបានរង្វាន់ធំធំពីប៊ូស្រងច្រើនណាស់បាទមានអ្នកបានឡានបាទ ត្រឹងបាទឌីមីនេះនៅឡើងទៀត នៅ បាទវ័យទៅ18ឆ្នាំ បាទ តែកុំឃើញ ប៉ែតតែមើល អាច ចក្រមត្រៀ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 មប្រុងព្រាបប្រកួតប៊ូស្រងគុណខ្មែរគូមិត្តភាពអន្តរជាតិទី4រវាងកម្ពុជាម៉ាឡេស៊ីទឹកទី1 round 1 មីយ៉ាន់ម៉ាមកម៉ាឡេស៊ីបាទឥឡូវនេះសូមកែតម្រូវគឺបកគោខៀវគឺអ្នកបដាលមកពីភូមិមីយ៉ាន់ម៉ាបាទអាយ៉ាឥឡូវយើងមកតាមដានការប្រកួតសិនបង្គោលក្រហមគឹមទីមីបាទធាក់ជើងឆ្វេងញ៉ែអាយយមីយ៉ាន់ម៉ាម៉ៃឡនឆាវម៉ៃឡនឆាវនេះចូលមកវាយយករបស់អត់ចាំទេបាទពួកគេខ្ពស់ជាងបើយកមិនវាយគេគេវាយយើងទួសាច់ឥឡូវហើយចឹងមានតែវាយលឿនតិចបាទលនឆាវអញ្ញាកដាដាក់ដៃឌីមីឌីមីធ្វើសម្រេចបាន3ទឹកឬយ៉ាងម៉េចណែទាត់ស្ដាំរបស់ភូមាលនឆាវទាត់ជើងស្ដាំរបស់ភូមាបាទអី1ម៉ែត្រ60បង្គោលក្រហមអបង្គោលខៀវបាទបាទ1ម៉ែត្រ72ក្រហមបាទភូមាចូលវាយឌីមីឌីមីបិទលើឲ្យវាយលើបាទបិទក្រោមឲ្យវាយក្រោមបាទវាយអត់ចូលមួយជើងឆ្វេងឌីមីអូយបាទចាំមើលមើលគឹមឌីមីអាចធ្វើយ៉ាងម៉េចឬក៏លនឆាវមួយដៃស្ដាំបង្គោលខៀវមួយជង្គង់ក្រហមមួយជើងភូមាលនឆាវមួយទៀតលូកដៃឆ្វេងរបស់ឌីមីលូកប៉ះទាត់ឆ្វេងមកទៀតរបស់ភូមិអត់ដល់ទាត់ពីរជើងអត់ដល់បាទទាត់ប្រហែលជើងដល់ចាំមើលមើល3ជើងអត់ចូលវាយវាយទាត់ជើងស្ដាំបាទទាត់ជើងស្ដាំឌីមីវាយទៅលើចុះក្រោមបាទពោះវាយទៀបនាងពិបាកបន្តិចបើវាយដល់ទៅលើចុះក្រោមឌីមីមិនហ៊ានឆ្លេឆ្លាញ៉ៃញ៉ៃទេចាំមើលសិនមួយជើងស្ដាំបន្ទប់បង្គោលខៀវមួយជើងឆ្វេងភូមិវត្តស្ដាំផុតអូយបាទវាយស្ដាំរបស់លតឆាវទាត់ឆ្វេងបាទភូមិអត់ត្រូវបាទកណ្ដាប់ដៃភូមិទាត់ជើងស្ដាំភូមិទាត់ជើងស្ដាំភូមិកណ្ដាប់ដៃសងវិញទី3ជង្គង់ស្ដាំទី3បាទឬយ៉ាងម៉េចមួយដៃអោបជាប់អ៊ីមីគ្រៀកជាប់បាទឌីមីអត់ឆ្លេឆ្លាអត់សគ្រប់ប្រលោបបំពេញទេបាទចាំមួយមួយលនឆាវណែវិញទេបាទសម្រុកចូលវាយហើយអត់ចាំយូរមួយជើងស្ដាំភូមិទាត់ពីរជើងស្ដាំអត់ត្រូវមួយខុសមួយណាសមកវិញរបស់ឌីមីបាទទាត់ទៅវាខុសក្រែលមកវិញគេដាក់ផ្លាប់ធាក់ជើងឆ្វេងចំហៀងទៀតរបស់ភូមិលនឆាវបាទចលនាល្អណាស់បាទភូមិនេះទាត់ស្ដាំមួយទៀតទាត់ស្ដាំរបស់ឌីមីបាទជាយាមលូកស្ដាំម្ដាយទៀតអត់ដល់ជង្គង់ឌីមីជង្គង់ស្ដាំភូមិជង្គង់ឆ្វេងកទាស់ណែឌីមីចាប់អោបគ្រាសានកំដរលេងបន្តការប្រកួតយាយមកាច់ជង្គង់ឆ្វេងគឹមឌីមីបាទភូមិចាប់អោបអញ្ញាកដាលោកញែកសិនធាក់ជើងឆ្វេងបោះជង្គង់ឌីមីឌីមីខ្ទាស់ដៃយកដៃរុញមុខគេលើជង្គង់ហើរហ្មងបាទជង្គង់ហោះទៅមួយជើងចាប់ទឹកទី1ទឹកទី1កម្ពុជាជាមួយនឹងមីយ៉ាន់ម៉ាទឹកទី2 round 2ទី2ឌីមីនិងមីលនឆាវទាត់ឆ្វេងពីឌីមីបាទញ៉ាលនឆាវទាត់មួយជើងក្រោយពេលឌីមីក៏ទាត់ចូលគៀកបីដៃទាត់ជើងអើយបាទតនេះឌីមីថយថយថយជៀសធ្វើតែមិនដឹងខាងនោះដួលច្រឡំដួលខ្លួនឯងទាត់ឆ្វេងពីឌីមីបាទលនឆាវប្រុងទាត់បោកជើងក្រោមឌីមីថយតាមដំណើរមកជើងចោលទៀតបាទគិតឲ្យឆ្ងាយព្រោះជើងវែងណាបាទពលាតជើងឆ្វេងជើងស្ដាំចូលជើង2ម៉ែត្រដល់ទាត់ក្រោមទាត់ឆ្វេងសងវិញពីឌីមីម៉ៃលនឆាវបាទបិទគុំដើរចូលទាត់ឆ្វេងលបើគុំទាត់សងជើងក្រោមវិញលនឆាវតាន់មែនទាត់ក្រោមទៀតហើយពីលនឆាវបាទលនឆាវទាត់ឆ្វេងទៅទៀតបាទជង្គង់ឌីមីបាទទាត់មកជើងឌីមីលត់ថយលនឆាវទាត់ទៀតលីមីទាត់វិញអូតាន់មែនបាទស្វិតបាទកីឡាករមីយ៉ាន់ម៉ានេះស្វិតមែនទែនបាទបាទចូលគៀជង្គង់មួយបាត់បដៃសងមិនដែរស្របគ្នាស្របគ្នារត់ឆ្វេងចោលពីឌីមីលត់ឆាវទាត់ខុសវិញញយតិចពីឌីមីលត់ឆាវស្ទុះចូលទាត់មកជើងថែមបដៃទៅមកជើងសងមកគង់ បាទទាត់ឆ្វេងមួយទៀតរបស់ឌីមីយ៉ាលូនឆាវទាត់ឆ្វេងមួយទៀតពីឌីមីឡើងលបើកលបើកគុំបាទមួយជើងមួយជើងបាទលូនឆាវនៅសទូចូលទាត់ចោលឆាបចោលមួយទៀតយ៉ាលូនឆាវលូតចូលមកទៀតទាត់មួយជើងស្ដាំបាទអញ្ញាកណ្ដាលលោកបឺតសំខាន់ឲ្យចូលវាបន្តទាត់ឆ្វេងចោលមួយបាទជើងស្ដាំទៀតបាទធាក់ទៀតទៅក្រោយតិចឆ្វេងតាមទាត់សងវិញលេងជើងត្មងបាទលេងលេងកណ្ដុងវែងវែងត្រង់នេះមួយទាត់លើមួយទាត់ក្រោមដេញវាយពីដៃថែមទៀតជង្គង់មួយកកមកអត់ទាន់ធ្វើអ្វីកើតទេអញ្ញាកណ្ដាលក៏បំបែកជាមុនវែងមកជើងចោលឌីមីបាទយ៉ាលុនឆៅគាត់ឆ្លាតបាទគាត់ចូលចូលឲ្យគៀកថយថយឲ្យឆ្ងាយឲ្យផុតបាទឥឡូវគៀឲ្យគៀឲ្យជង្គង់ឌីមីលុនឆៅក៏ចាក់ជង្គង់មកវិញ1 2 1 2បានល្អណាស់ជាយាមរើចុះរើឡើងឌីមីជាយាមត្បៀតបាទបៀតចង់ឡើងជង្គង់នេះពិបាកបាទពោះពេកទាត់ឆ្វេងរបស់ឌីមីអាយអយឆក់មកជង្គង់បានល្អជង្គង់មួយទៀតរបស់ឌីមីអូយលូនឆៅស្វិតលូនឆៅស្វិតមែនអ្នកបដាល់ភូមិនេះបាទទាត់ជើងក្រោមពីលូនឆៅបាទ1 2បាត់លើបាត់លើគេផុតអូផុតដៃទី2តែត្រូវដៃទី1ឆ្វេងមួយជើងរបស់ឌីមីបាទជង្គង់ឌីមីកណ្ដាលដើមទ្រូងលូនឆៅកវីក៏ដើរចូលមកជង្គង់សងវិញជង្គង់សងវិញសកត់កបានសកត់កបានហើយជង្គង់លូនឆៅជង្គង់លូនឆៅជង្គង់លូនឆៅជង្គង់ឌីមីអូយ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 បាទមួយតែធ្ងន់បាទមួយមួយតែធ្ងន់លូនឆៅចេញច្រើនបានល្អជង្គង់ឌីមីវត្តម្ដាយសងវិញឆ្វេងសងទៅវិញពីឌីមីបានហើយឆ្វេងល្អណាស់ឥឡូវធាក់ឆ្វេងមួយទៀតបោះចុងច្បោះទឹកទី2ប៊ូត្រង់គុនខ្មែរគូមិត្តភាពអន្តរជាតិទី4រវាងកម្ពុជាជាមួយនឹងមីយ៉ាន់ម៉ាទឹកទី3ដែលជាទឹកដាច់ព្រាត់បាទទឹកដាច់ព្រាត់មកមើលទី3បង្គោលក្រហមអាយយបាទលន់ឆាវភូមិអត់ចាំយូរប្រើកណ្ដាប់ដៃត្រង់ស្នូបាទទាត់ជើងស្ដាំទប់គ្នាអញ្ញាកណ្ដាលដាក់ដៃឲ្យវាយអត់មានរឿងអីត្រូវបញ្ឈប់ទេអត់មានរឿងអីត្រូវតែខាត់ខាំងទេវាយបានមិនដាច់ជួយស្ដាំបាទភូមិនេះវាយមកជើងចង្កអគូខ្លួនឯងអូយអូយបាទអាទាត់គេធ្ងន់អាដួលមិនក៏ធ្ងន់ដែរណាបាទមួយជើងឆ្វេងរបស់ឌីមីចូលរៀបឲ្យជើងឆ្វេងក្រហមឌីមីគុណក្បែរមួយជើងស្ដាំលត់ឆាវភូមិបាទយាយមតសម្រាប់គ្នាចូលទៀតលើកជើងឬក៏ដៃមួយដៃស្ដាំខៀវវ៉ាវតទៀតមួយជើងឆ្វេងរបស់ឌីមីលន់ឆាវតាមទាត់ទាត់ស្ដាំខាងក្រោមជង្គង់ក្រហមបាទកណ្ដាប់ដៃទាត់ឆ្វេងឌីមីតាបយ៉ាបាទឌីមីឆក់កៃឆ្វេងបានមួយប៉ុន្តែជាប់ឃុំអាញាកដាលបំបែកសិនលោកបឺតសំខាន់ឌីមីឃុំបាទទោះបីខ្ពស់ក៏មិនសូវរំលោភគេប្រហែលដែរឲ្យគេចូលវាយមួយមួយឌីមីណែលន់ឆាវសម្រុកទៀតបាទខៀវសម្រុកទៀតភូមិសម្រុកទៀតបាទសម្រុកទៀតបាទត្រឹមសម្រុករៀងខ្លួនបាទលើកជើងទាត់ឆ្វេងបង្គោលក្រហមមួយដៃស្ដាំទាត់ជើងស្ដាំរបស់ភូមិទាត់ឆ្វេងរបស់ឌីមីចូលកនយើងយ៉ាស្ដាំរបស់ឌីមីមួយទៀតជើងស្ដាំតខ្ទាប់បាទអាយ៉ាបាទកណ្ដាប់ដៃខៀវយាយមផាយជើងខ្សែខាងក្រោមដែរបាទអត់ចោលកូនអាកាយឆក់ខ្លីឆក់ខ្លីកាយមួយអោបជាប់បំបីសិនអាញាកដាលបាទលន់ឆៅនេះគេថាឱកាសគាត់សម្រុកហើយបាទបើគាត់មិនសម្រុកគឺឱកាសគាត់តិចគឺសម្រុកយកខ្លាំងខ្លាំងតែម្ដងទាំងជើងទាំងដៃទាំងទាំងប្រទាត់ជើងអត់ទេបាច់ចលោទាត់ស្ដាំឲ្យទាត់ឆ្វេងនេះបីវ៉ាវជើងស្ដាំរបស់ភូមិអស់2នាទីហើយជង្គង់ក្រហមកាច់គ្រាបំបែកអាញាកដាលបាទតស៊ូទៀតភូមិនៅតែដើរចូលចូលទាត់ជើងស្ដាំទាត់ជើងស្ដាំសងវិញឌីមីបាទថយតិចមួយជើងឆ្វេងរបស់ឌីមីជើងបាទសងមកវិញចិត្តចាប់ទឹកហើយបាទរងចាំតិចសិនភូមិក៏ខំឌីមីក៏ខំចូលទាត់ជើងស្ដាំរបស់ភូមិលើកជើងអត់វាយបាទលើកជើងអត់ទាត់ចលដាបាទច្រកឆ្វេងអីលឿនអូខេណាបាទជង្គង់ភូមិអាយយឌីមីបាត់កែងភូមិវាយស្ដាំបោះជង្គង់ស្ដាំអាញាកដាបំបាយសិនបំបាយ បាទចិត្តចាប់ហើយបាទវិនាទីថយក្រោយធាក់ជើងស្ដាំក្រហមទី3តតជើងចាប់ទឹកល្ម ចាប់ ម ទឹកទី បាទចាប់ទឹកទី3យើងរងចាំលទ្ធផលពីចៅក្រមទាំង5រូប 3ចានេះខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនជ័យជំនះបានទៅកីឡាករបង្គោលក្រហមឃីមឌីមីឈ្នះកីឡាករបង្គោលខៀវកីឡាករមីយ៉ាន់ម៉ាដោយពិន្ទុ